ជំរាបសួរអតិថិជនរបស់ AMS Express ទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមលើកឡើងនៅចំណុចលក្ខខណ្ឌសេវាកម្មជួយទិញតាមរយៈក្រុមហ៊ុន AMS Express ដើម្បីធ្វើការរៀបរាប់នៅចំណុចគោលសំខាន់សំខាន់ជូនទៅដល់អតិថិជនដើម្បីទទួលជាព័ត៌មានចំណុចទី1រាល់ការប្រើប្រាស់សេវាកម្មជួយទិញគឺតម្រូវឲ្យអតិថិជនធ្វើការទូទាត់ជាមួយនឹងតម្លៃទំនិញបូករួមជាមួយនឹងតម្លៃសេវាកម្មមកខាងយើង100%ទើបក្រុមការងារយើងអាចធ្វើការដាក់ការកម្ម៉ង់ទៅឯប្រទេសចិនជូនទៅដល់អតិថិជនបានចំណុចទី2រាល់ពេលទទួលបានការទូទាត់របស់អតិថិជនក្រុមការងារយើងនឹងធ្វើការចេញជាវិក័យប័ត្រកម្ម៉ង់ទំនិញជូនទៅដល់អតិថិជនមួយច្បាប់ដោយក្នុងនោះមានរៀបរាប់ពាក់ព័ន្ធជាមួយនឹងទំនិញដែលអតិថិជនដាក់ការកម្ម៉ង់ក្នុងវិក័យប័ត្រនោះតែម្ដងចំណុចទី3សម្រាប់ការចេញវិក័យប័ត្រកម្ម៉ង់ទំនិញគឺក្រុមការងារពុំទាន់បានបូកបញ្ចូលជាមួយនឹងតម្លៃដឹកជញ្ជូនទំនិញពីចិនមកខ្មែរនោះទេនៅពេលដែលទំនិញរបស់អតិថិជនមកដល់ខ្មែរអតិថិជនត្រូវធ្វើការទូទាត់ជាមួយនឹងតម្លៃដឹកជញ្ជូនទំនិញដោយធ្វើការថ្លឹងគីឡូជាក់ស្ដែងនិងធ្វើការវាស់វែងទៅលើទំហំជាក់ស្ដែងនៅពេលដែលទំនិញមកដល់កម្ពុជាចំណុចទី4រាល់ការប្រើប្រាស់សេវាកម្មជួយកម្ម៉ង់អតិថិជនទទួលបាននូវអត្ថប្រយោជន៍ដូចជាយើងមានក្រុមប្រឹក្សាជំនាញផ្នែកលក់ក្នុងការជជែកចរចាតម្លៃធ្វើការទូទាត់សាច់ប្រាក់ទៅឯប្រទេសចិនជូនអតិថិជនប្រកបដោយទំនុកចិត្តនិងសុវត្ថិភាពនេះ100%ទៅលើការបង់ទំនិញជូនទៅដល់អតិថិជនប្រសិនបើមានករណីខាងហាងពុំដាក់ទំនិញចេញឬករណីកំហុសបច្ចេកទេសរបស់ក្រុមការងាររបស់យើងយើងនឹងធ្វើការសង100%ទៅតាមវិក័យប័ត្រកម្ម៉ង់ទំនិញដែលក្រុមការងារបានធ្វើការចេញជូនអតិថិជននៅពេលដែលអតិថិជនដាក់ការកម្ម៉ង់ដំបូងចំណុចទី5ការប្រើប្រាស់សេវាកម្មជួយកម្ម៉ង់យើងពុំធានាទៅលើការខុសម៉ូដខុសពណ៌ខុសសាយខុសទំហំដែលជាកំហុសបច្ចេកទេសរបស់អ្នកលក់នៅក្នុងប្រទេសចិននោះទេអ្វីដែលយើងនឹងធ្វើការដោះស្រាយជូនដល់អតិថិជនយើងនឹងធ្វើការព្យាយាមជជែកស្វែងរកដំណោះស្រាយដ៏ល្អបំផុតជូនដល់អតិថិជននៅពេលដែលបញ្ហានោះជាកំហុសរបស់អ្នកលក់នៅក្នុងប្រទេសចិនចំណុចទី6នៅពេលដែលទំនិញអតិថិជនមកដល់កម្ពុជាយើងនឹងមានក្រុមការងារជំនាញធ្វើការជួយដំណឹងទៅដល់អតិថិជនអតិថិជនអាចធ្វើការមកដកទំនិញផ្ទាល់ដល់ទីតាំងរបស់យើងឬក៏អាចឲ្យក្រុមការងារយើងធ្វើការដឹកជញ្ជូនទៅដល់គេហដ្ឋានរបស់អតិថិជននៅពេលដែលអតិថិជនមានទីតាំងនៅក្នុងរាជធានីភ្នំពេញសម្រាប់អតិថិជននៅតាមបណ្ដាខេត្តក៏អាចធ្វើការប្រើប្រាស់សេវាកម្មជួយទិញបានផងដែរដោយយើងនឹងធ្វើការផ្ញើចេញទៅតាមក្រុមហ៊ុនដឹកជញ្ជូននៅប្រទេសកម្ពុជាជូនបន្តទៅតាមបណ្ដាខេត្តជូនទៅដល់អតិថិជនសម្រាប់ព័ត៌មានលម្អិតពាក់ព័ន្ធជាមួយនឹងលក្ខខណ្ឌឬក៏សេវាកម្មជួយកម្ម៉ង់អតិថិជនអាចធ្វើការតាក់ទងមក Facebook Page របស់យើងបាន។